ទស្សនវិជ្ជាជីទីមេត្រីពាក់ព័ន្ធជាមួយនឹងព័ត៌មានកីឡាអន្តរជាតិមួយវិញទៀតគឺពាក់ព័ន្ធជាមួយនឹងកីឡាករនៅតំបន់អឺរ៉ុបសំខាន់សំខាន់11នាក់ដែលអាចនឹងផុតកិច្ចសន្យាជាមួយនឹងក្លឹបនាពេលដែលបញ្ចប់រដូវកាលនេះនៅពេលបញ្ចប់រដូវកាល 2023-2024 មានកីឡាករល្បីៗដល់ទៅ11នាក់នឹងត្រូវអស់សពលភាពលើកិច្ចសន្យារបស់ពួកគេនៅក្នុងក្លឹបនានានៅតំបន់អឺរ៉ុបនេះបញ្ជាក់តាមការចេញផ្សាយដោយគេហទំព័រកីឡា LoyScore នាថ្ងៃអង្គារទី12ខែកញ្ញាឆ្នាំ2023ភាគច្រើននៃកីឡាករខាងលើនេះពុំទាន់បានចូលតុចរចាស្ដីអំពីកិច្ចសន្យាថ្មីនៅឡើយនោះទេដែលជំរុញឲ្យភ្នាក់ងាររបស់ពួកគេស្វែងរកទ្រនុបថ្មីនៅអំឡុងទីផ្សាររដូវកីឡាករនាខែមករាឆ្នាំ2024ខាងមុខទី1កីឡាករ Manuel Neuer វ័យ37ឆ្នាំបានចូលលេងចំនួន488ប្រកួតសម្រាប់ក្លឹប Clarkson បើយើងមើលក្នុងរយៈពេល12ឆ្នាំមកនេះទី2កីឡាករខ្សែការពារស្លាប់ស្ដាំ Aaron Van Bissaka មិនស្ថិតនៅក្នុងជម្រើស11អ្នកដំបូងរបស់អ្នកចាត់ការទូទៅលោក Erik ten Hag នៃក្លឹបបីសាយក្រម Manchester United ដូចរដូវកាលមុននោះទេទី3កីឡាករខ្សែការពារកណ្ដាល Presnel Kimbape របស់ក្លឹប PSG មិនទាន់ត្រូវបានគ្រូបង្វឹកដាក់ឲ្យចូលលេងនៅក្នុងប្រកួតណាមួយនោះទេដែលអាចនិយាយបានថារកទ្រនំថ្មីដើម្បីលេងសម្រាប់រដូវកាលក្រោយទី4ខ្សែការពារកណ្ដាល Eric Dier មិនត្រូវបានអ្នកចាត់ការទូទៅថ្មីក្នុងក្លឹបមន់ខ្លៃមាស Tottenham Hotspur គឺលោក Ang Paul Skikoklo ដាក់ឲ្យចូលលេងនោះទេនារដូវកាលថ្មីនេះបើទោះបីជាកីឡាករអង់គ្លេសរូបនេះបានបដិសេធពីការចែចូវនៃក្លឹបជាច្រើននៅអង់គ្លេសក៏ដោយទី5កីឡាករខ្សែបំរើកណ្ដាល Luka Modric ទំនងជាបញ្ចប់រយៈពេល11ឆ្នាំជាមួយនឹងក្លឹប Real Madrid ក្រោយការមកដល់របស់កីឡាករ Jude Bellingham និងកីឡាករ Arlen Tchouameni នៃតំបន់បំរើសម្រាប់ក្រុមរបស់លោក Carlo Ancelotti ទី6ខ្សែបំរើកណ្ដាល Toni Kroos ទំនងជាចាក់ចេញពីក្លឹបនៃកីឡាដ្ឋាន Santiago Bernabeu នៃក្លឹប Real Madrid ត្បិតទើបបានចូលលេងមួយប្រកួតប៉ុណ្ណោះនៅលីក La Liga រដូវកាលនេះទី7ខ្សែប្រយុទ្ធស្លាប់ស្ដាំ Nico Williams វ័យ21ឆ្នាំបានកំពុងស្វែងរកក្លឹបធំដើម្បីបន្តអាជីពប្រសិនបើក្លឹប Athletic Bilbao ដែលលោកលេងតាំងពីកុមារភាពមិនអាចបន្តកិច្ចសន្យាថ្មីទី8កីឡាករខ្សែបំរើប្រយុទ្ធ Macross វ័យ34ឆ្នាំកំពុងត្រូវបានអន្តងចិត្តទៅលេងនៅក្លឹបនៃលីក Pro League របស់ Arabi Saudit ខណៈដែលកីឡាករអាឡម៉ង់រូនីបានសុទ្ធ283គ្រាប់ពីការចូលលេង389ប្រកួតសម្រាប់ក្លឹបក្នុងស្រុក Borussia Dortmund ទី9កីឡាករខ្សែប្រយុទ្ធស្លាប់ឆ្វេង Ivan Perisic មានបំណងទៅលេងឲ្យក្លឹបនៅ Croatia វិញត្បិតកិច្ចសន្យាចាស់ជាមួយនឹងក្លឹប Spurs នៅសល់តែប៉ុន្មានខែទៀតប៉ុណ្ណោះទី10ខ្សែប្រយុទ្ធចំទួខលីនដាបាប៉េកំពុងតែត្រូវបានតាមទិញជាយូរមកហើយពីសំណាក់ក្លឹប Real Madrid និងត្រូវបានជជែកសួរដេញដោលជាច្រើនសម្រាប់អនាគតរបស់លោកបើទោះបីជាស្ថិតនៅក្នុងជម្រើស11នាក់ដំបូងនៅក្នុងក្លឹប Paris Saint-Germain នារដូវកាលនេះក៏ដោយទី11កីឡាករខ្សែបំរើស្លាមឆ្វេង Alessandro Bell វ័យទើបតែ19ឆ្នាំជាសមាជិកសំខាន់មួយរូបក្នុងការជួយក្លឹប FC Barcelona ឈ្នះជើងឯកលីករដូវកាលមុនកីឡាករវ័យក្មេងរូបនេះមានការចាប់អារម្មណ៍ជាច្រើនពីសំណាក់ក្លឹបធំៗនៅអឺរ៉ុបស្របពេលក្លឹបអ្នកមានបុណ FC Barcelona ក៏មានបំណងចង់ផ្តល់កិច្ចសន្យារយៈពេលវែងដល់រូគីផងដែរ